អុយម៉ៃ ហើយក៏បងមិនគុណសួរបែបនេះគ្រាន់តែទៅវត្តសោះចាំបាច់មានធុរៈដែរខ្ញុំព្យាយាមធ្វើខ្លួនឲ្យរវល់គឺដូចបងហ្នឹងហើយព្រោះគ្រប់ពេលនៅជាមួយបងគឺបងរវល់រហូតជាពិសេសគឺរវល់និយាយទូរស័ព្ទហ្នឹងហើយ បបួអូនប៉ុន្តែហាមកុំឲ្យអូនបកែកណើយនេះដូចបខំអូនមកទេនេះអីទេបាច់យកអូនទេអូនទៅខ្លួនឯងក៏បានដែរ ទិញតាមផ្លូវមានឡានទេ ហៅថាបបួដែរមែនអាហ្នឹងហៅថាបខំគេនេះហើយយ៉ាប់មែន បើទៅសម្រាប់ខ្ញុំទៅស្អាត អាច្រូច director ទេបងសេរីមុនចូលប្រាស្អាតហើយនេះ គីបមកលើកមកលោលោកកូនតោះ3 2 1 action នេះអូនរីសាទៅណាមិនមិនលើកទូរស័ព្ទបង គ្មានតាណាទេគឺអូនទៅវត្តជាមួយនឹងមីងលីហ្នឹងឯង រីសាទៅវត្តទៅធ្វើអី នេះគ្រាន់តែអូនទៅវត្តក៏បងស្ដាប់ទៅធ្វើអីដែរហ៎ទៅវត្តចាំបាច់ខាត់ខដែរគាត់តែជាកន្លែងចេះសោះម្ដងចាក់ខិច ទេជិះពីមុនពីដើមដើមស៊ីស៊ីណាដើមស៊ីតែចឹងទេណា តែកាយជំនាន់មុនខ្ញុំលឺថាឡើងខ្វាងថ្ងៃហេ ឥឡូវខ្ញុំសដែរ រីសាល្ងាចចង់ញ៉ាំអីគួរចាំមីងធ្វើឲ្យទៅស៊ីត្រូវ សម្រាប់ខ្ញុំអីទេមីងមីងធ្វើតែតម្រូវភ្ញៀវទេណាហើយមើលមើលមានឃើញមានអ្នកគេមកនៅ កុំកោទឹកមកសាប់ទៀត 3 2 1 and action សម្រាប់ខ្ញុំអីទេមីងមីងធ្វើតែតម្រូវភ្ញៀវទៅហើយមើលមើលមានភ្ញៀវមកនៅ មីងមិនដឹងដែរគួយតែដូចជាមិនឃើញមានឡានណានៅមុខទៅយើងសោះ មិនអីទេអញ្ចឹងមីងត្រឡប់ទៅវិញសិនចុះ មីងទៅ មួយទៀតតមិញទៅ3 2 1 action អញ្ចឹងមីងទៅណា ហើយនៅអូខេនៅខាងតោះ អាឡូបងវិគុណ លោលីសាអូនទៅណាហ្នឹងបងទេទៅមកលើកសាប់សោះ ចាគឺខ្ញុំទៅវត្តជាមួយនឹងមីងនេះ កុំមួយទៀតចាតគេចុះមកលន់សណូជើង3 2 1 action ចាគឺខ្ញុំទៅវត្តជាមួយមីងនេះ លីសាអូនទៅវត្តធ្វើអី នេះបងវិគុណសួរអីប្លែកប្លែកម៉េះគ្រាន់តែទៅវត្តសោះចាំបាច់មានធុរៈដែរហ៎ អូបងសុំទោសបងមិនបានមានអីបែបនេះទេបងគ្រាន់តែឆ្ងល់គឺពួកយើងទៅមកខែហ្នឹងណា គឺខ្ញុំចង់ធ្វើខ្លួនឲ្យរវល់ដូចគឺខ្ញុំចង់ធ្វើខ្លួនឲ្យរវល់ដូចបងវិគុណហ្នឹងឯងអត់តែជួបខ្ញុំពេលណាគឺរវល់រហូតហើយគ្មានរវល់អីធំដុំហ្នឹងទេហើយគ្មានរវល់អីធំដុំទេគឺរវល់តែនិយាយទូរស័ព្ទហ្នឹងឯង ឲ្យបងសុំទោសផងឥឡូវដើម្បីលុបលាងកំហុសយុគនេះដល់បងអាចញ៉ាំនិយាយជាមួយអូនបានអត់ណាមួយម៉ាក់ចង់ជួបអូនដែរហាមបកែកណា នេះបងបបួលអូនតែបងហាមអូនមិនឲ្យបកែកអញ្ចឹងបងមិននិយាយពាក្យថាបខំអូនហ្មងទៅ បងសុំទោសអឺអញ្ចឹងបានន័យថាអូនព្រមណាអូខេបងចាំណា បាច់ទេបងបាច់មកយកខ្ញុំទេខ្ញុំអាចទៅខ្លួនឯងបាន OK អញ្ចឹងក៏បាន OK អូនយប់នេះជួបគ្នា See you soon. ចា អូន